សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះអាចសិភើជួយពង្រីកគំនិតនិងលើកចោលរឿងខ្លីមួយដែលមានចំណងជើងថាកង្កែបពីរក្បាលក្នុងធុងទឹកដោះគោថ្ងៃមួយមានកង្កែបពីរក្បាលបានលោតចូលទៅក្នុងធុងទឹកដោះគោសត្វកង្កែបទាំងពីរក្បាលនេះបានហែលចុះឡើងហើយខិតខំព្យាយាមលោតចេញពីធុង ដោយសារតែគ្មានវត្ថុរឹងទប់ជើងវាមិនអាចលោតចេញពីធុងទឹកដោះគោនោះបានឡើយបន្ទាប់ពីវេលាកន្លងផុតទៅមួយសន្ទុះកង្កែបមួយក៏និយាយថាខ្ញុំហត់ណាស់ខ្ញុំឈប់ហែទៀតហើយវាក៏លិចលងទៅបាត់ធុងទឹកដោះគោនោះទៅឯកង្កែបមួយទៀតវាមិនត្រឹមតែមិនបោះបង់ការព្យាយាមទេ ហើយវាថែមទាំងមានចំណឺចិត្តថានឹងមានអ្វីម្ចាំងដែលជួយវាចេញផុតពីអន្តរាយនេះវាខំប្រឹងហេហេរហូតតរតែទឹកដោះគោក្នុងធុងឡើងខាប់ខ្លាចទៅជាបើហើយវាក៏លោតចេញទៅគំនិតអប់រំនៅក្នុងរឿងនេះវាងាយស្រួលណាស់ក្នុងការបោះបង់ចោល តែវាពិបាកណាស់ក្នុងការតស៊ូដើម្បីទីមិនចប់ដ៏មានន័យគ្មានអ្វីដែលថាមិនអាចធ្វើទៅរួចនោះឡើយប្រសិនបើអ្នកមិនបោះបង់ចោលការព្យាយាមសាកល្បងគិតបន្តិចទៅមើលតើអ្វីជាមូលហេតុដែលធ្វើឲ្យអ្នកបោះបង់ចោលនៅការព្យាយាមតើអ្នកត្រូវធ្វើយ៉ាងណាទើបអាចបណ្ដោះបាននូវឆន្ទៈហ៊ានលះបង់ នឹងហ៊ានស៊ូទ្រាំនឹងការលំបាកអូខេការចែករំលែកនៅអត្ថបទរឿងខ្លីកង្កែបពីរក្បាលក្នុងធុងទឹកដោះគោនៅក្នុងពេលនេះត្រូវបានបញ្ចប់ការឆ្នៃការឈឺចាប់ឲ្យខ្លាចជាឱកាសស្វែងរកក្តីសុបិនដើម្បីបង្កើតភាពខ្លាំងរសជាតិជីវិតទាំងអស់មាននៅក្នុងសៀវភៅតម្លៃនៃពេលវេលាមានចំណាប់អារម្មណ៍សូមអិនបុកមកកាន់ page ជាងខ្ញុំ